នាងខ្ញុំសូមគោរពនិងជម្រាបសួរដល់ពុកម៉ែបងប្អូនទាំងអស់គ្នាដែលនិយមតាមដានPAMRI ធម៌ខ្មែរជាទីមេត្រីសូមពុកម៉ែបងប្អូនទាំងអស់គ្នាជួយចុចប៊ូតុងSubscribe រួចចុចប៊ូតុងLike និងShare ដើម្បីទទួលបានអត្ថបទថ្មីជារៀងរាល់ថ្ងៃនាងខ្ញុំសូមជូនហោរាសាស្ត្រប្រចាំថ្ងៃថ្ងៃច័ន្ទ14រោចខែកដិកឆ្នាំថោះបច្ចស័ក ពុទ្ធសករាជ2608សម្រាប់ពុកម៉ែបងប្អូនដែលចង់ដឹងពីជោគជ័យតារាសីនាមសក្ការៈលុយកាក់នឹងការធ្វើដំណើរថាតើត្រូវធ្វើយ៉ាងណាដើម្បីទទួលបានលាភជ័យនៅក្នុងថ្ងៃច័ន្ទនេះនៅពេលនេះនាងខ្ញុំសូមជម្រាបជូនដោយតទៅឆ្នាំលាភសំណាងទាំង3មានដូចជាឆ្នាំជូតពងទេវតាប្រុសឆ្នាំខាលពងយក្សស្រីឆ្នាំមមីពងទេវតាស្រីរាសីអលោកអ្នកនៅក្នុងថ្ងៃនេះឡើងខ្ពស់ត្រដែន លោកអ្នកទទួលបានឱកាសល្អៗជាច្រើនដែលប្រកបដោយស្ថិរភាពរឹងមាំនិងយូរអង្វែងដូច្នេះវាមិនមានហេតុផលអ្វីទៀតដែលលោកអ្នកត្រូវស៊ូទ្រាំនិងបរិថានតានតឹងនិងក្រុមការងារដែលមិនចេះសម្រុងទៀតទេប្រការដែលសំខាន់បំផុតលោកអ្នកជាមនុស្សដែលមានហេតុផលត្រូវមានអំណះអំណាងជាមួយជំហានដែលលោកអ្នកត្រូវដែរថ្ងៃនេះមានសញ្ញានៃភាពរីករាយនិងភាពរីចម្រើនលូតលាស់ចំពោះរាល់ការងារទាំងឡាយដែលលោកអ្នកកំពុងអនុវត្តសូមលោកអ្នកគិតគូរអំពីទស្សនវិ
សូមជាយាមរកពេលគិតរិះរោចមធ្យោបាយឆ្លើយតបបញ្ហានិងការប្រេសស្ថានការណ៍នាងខ្ញុំសូមអរគុណដល់ពុកម៉ែបងប្អូនទាំងអស់គ្នាដែលបានចំណាយពេលវេលាមានតម្លៃតាមដានអាហារស័ព្ទប្រចាំថ្ងៃសូមពុកម៉ែបងប្អូនទាំងអស់គ្នាជួយចុចប៊ូតុង Subscribe រួចចុចប៊ូតុង Like និងShare ដើម្បីទទួលបានអត្ថបទថ្មីជារៀងរាល់ថ្ងៃនៅពេលនេះនាងខ្ញុំ PA MS អរិយធរខ្មែរសូមអរគុណសូមជម្រាបលា